បាទសូមគោរពជំរាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលចិត្តលេងនៃឆ្នោតវៀតណាមដែលឆ្នោតយួនហើយថ្ងៃនេះបងប្អូនទាំងអស់គ្នាយើងវិលត្រឡប់ទៅជួបពុកម៉ែបងប្អូនទាំងអស់គ្នាសាជាថ្មីនៅតម្រុយថ្ងៃថ្មីណាបងប្អូនគ្នាហើយខ្ញុំខានចេញឲ្យតម្រុយតាំងថ្ងៃទី8ហ្នឹងហើយអញ្ចឹងគឺយូរថ្ងៃបងប្អូនគ្នាយើងចូលមកទឹកហើយអឺដោយសារមាននេះច្រើនទេហ្នឹងហើយបងប្អូនគ្នាមូលហេតុគឺអានេះពេកបងប្អូនគ្នាហ្នឹងហើយឥឡូវនេះអត់លេងសូវលែងមានអ្នកមើលអញ្ចឹងណាបងប្អូនគ្នាមានមានច្រើនទេបងប្អូនគ្នាអញ្ចឹងយើងវិលត្រឡប់មកជួបពុកម៉ែបងប្អូនគ្នាដោយដើមវិញហើយតែមុនចូលតម្រុយថ្ងៃថ្មីសូមពុកម៉ែបងប្អូនគ្នាកុំភ្លេចជួយចុចឲ្យមេដៃឡើងលើម្នាក់មួយម្នាក់មួយផងបងប្អូនគ្នាចុចមេដៃឡើងលើម្នាក់មួយទៅបងប្អូនគ្នាហ្នឹងហើយហើយពុកម៉ែបងប្អូនយើងអ្នកថ្មីថ្មីក៏ចុចជាវណារាល់ពេលខ្ញុំបង្ហោះវីដេអូនឹងតម្រុយថ្មីថ្មីទៅវាលោតចូលទូរស័ព្ទដៃពុកម៉ែបងប្អូនគ្នាហើយហើយមួយទៀតបងប្អូនគ្នាតម្រុយគឺខ្ញុំមានការបង់សេវាឬការលក់អីទេប៉ុន្តែខ្ញុំសុំមកវិញបងប្អូនគ្នាគ្រាន់តែជួយចុចឲ្យមេដៃណាពុកម៉ែបងប្អូនគ្នាហ្នឹងហើយអញ្ចឹងយើងមានតែប៉ុណ្្នឹងទេបងប្អូនគ្នាតោះហើយកុំឲ្យខាត់ពេកយើងចូលទៅតម្រុយតែម្ដងហើយត្រប់តម្រុយថ្ងៃទី11នេះចេញអែមស្នែមដែរបងប្អូនគ្នាអើយលេងឃើញលេខចេញហើយគឺសាហាវតែមែនតើណាបងប្អូនគ្នាចេញ7ម៉ោង6ណាចេញ7 7ហើយហ្នឹងហើយអញ្ចឹងលេខចេញដែរមិនដែរបងប្អូនគ្នាមួយថ្ងៃនេះខ្ញុំតាមមើលលេខណាអញ្ចឹងថ្ងៃនេះយើងអត់មានច្រើនទេបងប្អូនគ្នាអញ្ចឹងសម្រាប់លេខថ្ងៃទី12ខែ11 2025ម៉ោង4និងម៉ោង6យប់ហើយមានបានត្រៀមលេខរួចស្រេចទេតោះអញ្ចឹងតើតើក្នុងខ្ទង់អូសណាបងប្អូនគ្នាគឺយើងមានអូសនៅខ្ទង់10 10ខ្សែបងប្អូនគ្នាតើតើខ្ទង់អូសគឺយើងអូស10ខ្សែហើយសម្រាប់អានេះម៉ោង4ម៉ោង6ណាបងប្អូនគ្នាបើសិនជាអូសម៉ោង4អត់ត្រូវពុកម៉ែបងប្អូនគ្នាបន្តដល់ម៉ោង6ទៅហើយតែអូសយលេខតិចតិចណាតោះហើយតើតើនឹងគ្រប់បន្តទៀតបងប្អូនគ្នាសម្រាប់បន្តបន្តទៀតសម្រាប់ក្របត្រេងយើងវិញបងប្អូនគ្នាក្របត្រេងយើងមាន11 13ហ្នឹងហើយ11 13ហើយក្របចុងក្រោយបងប្អូនគ្នាយើងនៅពីក្របទៀតសម្រាប់ខ្សែគឺយើងមាន48ហើយក្របបន្តទៀតបងប្អូនគ្នាយើងមាន79ណាពុកម៉ែបងប្អូនគ្នាអាចចែកលេងបានហើយឆ្លាញ់លេខណាលេខលេខហ្នឹងទៅបងប្អូនគ្នាហើយលេខចាក់ត្រង់គុណត្រឡប់ណាបងប្អូនគ្នាហើយមិនបាច់រងទេឆ្លាញ់លេខអីបុកលេខហ្នឹងទៅតាក់ទងពីលេខត្រេងហើយសម្រាប់3លេខយើងវិញលេខយើងមានដល់មួយក្របទេបងប្អូនគ្នាយើងមាន794ពុកម៉ែបងប្អូនគ្នាហ្នឹងហើយចឹងតាក់ទងនឹង100ថ្ងៃថ្មីគឺមានតែប៉ុណ្្នឹងទេជូនពរពុកម៉ែបងប្អូនគ្នាសុខភាពល្អសំណាងល្អហេងហេងត្រូវត្រូវចំចំដល់គ្នានៅ100ថ្ងៃថ្មីដល់គ្នាណាបងប្អូនគ្នាហ្នឹងហើយសូមអរគុណសូមជម្រាបលាបាយបាយ។